ឲ្យកូនណាចំនួនកូនបាទប៉ុន្តែយើងមិនទៅណាឆ្ងាយពីអ្វីដែលពាក្យសម្ដីលោកហ៊ុនសែនបាននិយាយទេគឺត្រៀមនឹងបង្កើតច្បាប់ដើម្បីដាក់ក្រុមមនុស្សមួយចំនួនឲ្យទៅជាស្អីអង្គក្រិតតកាមិនគេណាខ្ញុំស្ដាប់មិនយល់ដែរណាបងប្អូនណាហើយការពិតអ្វីដែលលោកហ៊ុនសែននិយាយនេះគឺសំដៅទៅលើក្រុមប្រឆាំងនិងសំដៅទៅលើក្រុមដែលមានមតិផ្ទុយមតិផ្ទុយពីរបបលោកហ៊ុនសែនហើយពុកម៉ែបងប្អូនតើក្រុមប្រឆាំងឬប្រជាពលរដ្ឋខ្មែរទាំងអស់បូករួមទាំងយុវជនដែលមានមតិផ្ទុយពីហ៊ុនសែនហ្នឹងតើមតិរបស់ពួកគាត់ហ្នឹងនាំឲ្យប្រទេសជាតិនឹងជួបគ្រោះមហន្តរាយនាំឲ្យប្រទេសជាតិនឹងរលាយបាត់បង់អ្វីដែលជាសម្បត្តិរបស់ប្រទេសទេអាពុកម៉ែបងប្អូនអាកន្លែងហ្នឹងដែលយើងត្រូវគិតទាំងអស់គ្នាឥឡូវយើងលើកឧទាហរណ៍ដូចគណៈបពប្រឆាំងដូចសកម្មជនមេដាធម្មជាតិហើយនឹងបងប្អូនយើងយុវជនមួយចំនួនទៀតដែលគាត់ធ្វើបាតកម្មទាមទារឲ្យដកគម្រោង CLV ចេញហ្នឹងតើពួកគាត់ទាំងអស់ហ្នឹងអាចធ្វើឲ្យប៉ះពាល់ឬក៏ធ្វើឲ្យខាតបង់ទ្រព្យសម្បត្តិខ្មែរដែរឬទេណាពួកគាត់តែមានមតិផ្ទុយពីរបបលោកហ៊ុនសែនហ្នឹងអញ្ចឹងសូមឲ្យពុកម៉ែបងប្អូនគិតពិចារណាទាំងអស់គ្នាបាទសូមជម្រាបសួរដេផៅបាទជួយសៀមម្នាក់មួយម្នាក់ពួយផងបាទសូមជម្រាបសួរលោកស្រីប្រធានផងបាទបាទអញ្ចឹងបើតាមអ្វីដែលខ្ញុំគិតមើលគឺទាំងសកម្មជននយោបាយគណៈបកប្រឆាំងទាំងសកម្មជនមេដាធម្មជាតិទាំងយុវជនមួយចំនួនទៀតដែលមានមតិផ្ទុយពីរបបលោកហ៊ុនសែននោះគឺមានបំណងនិងមានឆន្ទៈច្បាស់លាស់ក្នុងការចូលរួមរិះគន់ដើម្បីស្ថាបនាធ្វើយ៉ាងណារក្សានៅអវ័យដែលជាសម្បត្តិរបស់ប្រទេសយើងការពីបូរណភាពទឹកដីប្រទេសរបស់យើងដើម្បីឲ្យប្រទេសយើងនឹងប្រជាពលរដ្ឋយើងនឹងទទួលបាននៅលទ្ធិប្រជាធិបតេយ្យពិតប្រាកដកិច្ចផុតពីការរំលោភបំពានផ្នែកសិទ្ធិសេរីភាពផ្នែកលំនៅឋានអីគ្រប់សពបែបយ៉ាងនោះបាទសូមជម្រាបសួរវណ្ណីផលបាទសូមជួយសៀម្នាក់មួយម្នាក់មួយផងបាទអញ្ចឹងគ្រប់ហើយមតិដែលបងប្អូនយើងជាពិសេសយុវជននៅកូរ៉េយុវជននៅជប៉ុនហើយនឹងពុកម៉ែបងប្អូនប្រជាពលរដ្ឋខ្មែរទូទាំងពិភពលោកដែលធ្វើបាតកម្មក្នុងពេលថ្មីថ្មីនេះក៏យើងសង្កេតមើលដូចមិនមានកន្លែងណាដែលថាពួកគាត់ចេញមកដើម្បីជន់ពលិចចេញមកដើម្បីធ្វើឲ្យប្រទេសជាតិយើងហិនហោចទេអត់ទេគឺការធ្វើបាតកម្មការសំដែងមតិរយៈកាលកន្លងមកហើយថ្មីថ្មីនេះក៏ដោយគឺរិះគន់ក្នុងន័យស្ថាបនាក្នុងន័យចូលរួមការពារបូរណភាពទឹកដីពាក់ព័ន្ធនឹងគម្រោង CLV អញ្ចឹង
អ្នកទាំងអស់ហ្នឹងបើយើងជាប្រជាពលរដ្ឋខ្មែរយើងគិតហើយយើងនិយាយកុំការពារយើងនិយាយការពិតគឺពួកគាត់អត់មានកលលណាដែលពួកគាត់គិតថាធ្វើដើម្បីបំផ្លាញជាតិធ្វើដើម្បីសម្រាប់ខ្មែរទេផ្ទុយទៅវិញគឺគាត់ខំចូលរួមរិះគន់ដើម្បីស្ថាបនាដូចជាសំណូមពរឲ្យរបបលោកហ៊ុនសែននៃដកខ្លួនចេញពីគម្រោងអភិវឌ្ឍ CLV ហ្នឹងគឺជាគំនិតល្អល្អព្រោះខ្មែរយើងទាំងអស់គ្នាមិនចង់ឲ្យយួនមកគ្រប់គ្រងយួនមកលេបតបាក់ទឹកដីរបស់ខ្មែរបន្តទៅទៀតបាទអញ្ចឹងអត់មានគំនិតណាមួយដែលអវិជ្ជមានដែលធ្វើឲ្យប្រទេសខ្មែរយើងបាត់បង់ទេអត់មានចំណុចណាដែលធ្វើឲ្យប្រទេសខ្មែរយើងត្រូវបានបរទេសឈ្លានពានលួចប្លន់បានទេគឺជាគំនិតល្អល្អមែនទេប៉ុន្តែផ្ទុយទៅវិញបែរជាលោកហ៊ុនសែនហើយនិងក្រុមបពុរលោកសែនហ្នឹងគិតថាអ្នកដែលមានមតិផ្ទុយអ្នកដែលមានចូលរួមធ្វើបាតកម្មប្រឆាំងគម្រោង CLV ហ្នឹងសុទ្ធតែអ្នកដែលមានបំណងធ្វើភារវកម្មណាហើយលោកហ៊ុនសែនបាននិយាយឲ្យពុកម៉ែបងប្អូនគេនឹងពិចារណាក្នុងការបង្កើតច្បាប់ប្រឆាំងភារវកម្មដើម្បីកំចាត់មនុស្សមួយចំនួនក្រុមមួយចំនួនដែលចង់ធ្វើភារវកម្មនឹងការពិតពួកយើងទាំងអស់គ្នាអត់មានគម្រោងណាធ្វើភារវកម្មទេគ្រាន់តែចង់ផ្ដាល់យោបល់ឬក៏ចង់ប្រឆាំងជាមួយនឹងលោកហ៊ុនសែននៅអ្វីដែលលោកហ៊ុនសែនចង់ដាក់ប្រទេសកម្ពុជា4ខេត្តហ្នឹងទៅឲ្យយួនគ្រប់គ្រងដោយយើងទាំងអស់គ្នាមើលឃើញថាការដាក់ប្រទេសកម្ពុជាទាំង4ខេត្តទៅឲ្យយួនគ្រប់គ្រងបង្កើតជាតំបន់ CLV ហ្នឹងគឺវាធ្វើឲ្យប៉ះពាល់ដល់សិទ្ធិសេរីភាពរបស់ប្រជាពលរដ្ឋវាធ្វើឲ្យប៉ះពាល់ដល់បូរណភាពទឹកដីរបស់ប្រទេសកម្ពុជានៅក្នុងរយៈពេលវែងអញ្ចឹងបានយើងទាមទារមិនឲ្យលោកហ៊ុនសែនបានយើងបដិសេធមិនឲ្យលោកហ៊ុនសែនប្រគល់ដីទាំង4ខេត្តហ្នឹងទៅជាតំបន់អភិវឌ្ឍ CLV ទេអញ្ចឹងគឺយើងទាមទារឲ្យលោកហ៊ុនសែនដកខ្លួនចេញពីតំបន់អភិវឌ្ឍន៍ CLV ប៉ុន្តែលោកហ៊ុនសែនបែរជាមិនមើលមិនឃើញនៅអ្វីដែលជាគំនិតល្អរបស់ប្រជាពលរដ្ឋទូទាំងពិភពលោកទេមើលមិនឃើញនៅអ្វីដែលជាការរិះគន់ដើម្បីស្ថាបនារបស់ក្រុមអ្នកប្រឆាំងទេបែរជាគិតថាអ្នកទាំងអស់នោះគឺចង់ធ្វើភារវកម្មអីណានេះគឺជាការគិតសម័យសម័យខ្លាចសម្លខ្លួនឯងរបស់លោកហ៊ុនសែនរបស់របបក្រុងភ្នំពេញបាទហ្នឹងគ្រាន់តែខ្ញុំចង់និយាយពីអ្វីដែលលោកហ៊ុនសែនមានគម្រោងធ្វើច្បាប់ដើម្បីចាត់ការអ្នកស្នេហាជាតិនៅក្នុងប្រទេសកម្ពុជាក៏ដូចជានៅក្រៅប្រទេសដែលកំពុងតែមានមតិផ្ទុយជាមួយនឹងរបបលោកហ៊ុនសែនបាទអញ្ចឹងបើយើងគិតពីតម្លៃមេដឹកនាំពុកម៉ែបងប្អូនមេដឹកនាំប្រទេសជាតិមួយបើគេមានបេះដូងភក្តីភាពជាមួយនឹងប្រទេសជាតិរបស់ខ្លួនគេមានគំនិតចង់អភិវឌ្ឍប្រទេសជាតិរបស់ខ្លួនឲ្យមានការរីកចម្រើនឲ្យប្រជាពលរដ្ឋនឹងមានសិទ្ធិសេរីភាពថាមានជីវភាពសុខសบายគឺគេឲ្យប្រទេសដែលប្រកាន់របបលទ្ធិប្រជាធិបតេយ្យដែលមានចែងនៅក្នុងរដ្ឋធម្មនុញ្ញដោយប្រទេសកម្ពុជាយើងគឺគេព្យាយាមស្ដាប់មតិយោបល់របស់ប្រជាពលរដ្ឋហើយប៉ុន្តែនេះលោកហ៊ុនសែនគឺ
ជាមួយនឹងកូនគាត់ហ្នឹងគឺអត់បានព្យាយាមស្ដាប់នៅអ្វីដែលជាមតិយោបល់ល្អល្អពីប្រជាពលរដ្ឋទេបែព្យាយាមបំបិតសិទ្ធិសេរីភាពហើយអ្នកណាហ៊ាននិយាយប៉ះពាល់ដល់គម្រោង CLV ហ្នឹងគេអាចធ្វើទុកបុកម្នេញអីចឹងគ្រប់សពបែបយ៉ាងបាទនេះតើពុកម៉ែបងប្អូនគិតថាលោកហ៊ុនសែនហើយនឹងរបបគាត់ហ្នឹងគឺជារបបរបៀបណាជារបបបំរើខ្មែរឬក៏ជារបបដែលបំរើឲ្យបរទេសឈ្លានពានអាហ្នឹងសូមឲ្យយើងគិតទាំងអស់គ្នាព្រោះខ្ញុំពេលខ្លះខ្ញុំអត់ចង់និយាយចំចំពេកទៅហើយខ្លាចពុកម៉ែបងប្អូនថាអឺអាងតែឃ្លាំងបន្លាយគណៈបកប្រឆាំងគណៈបកជំទាស់ឲ្យចេះតើនិយាយទៅប៉ុន្តែខ្ញុំចង់និយាយគន្លឹះខ្លះខ្លះផ្ដើមជាគំនិតឲ្យពុកម៉ែបងប្អូនប្រិមិត្តទស្សនិកជនអ្នកស្ដាប់ហ្នឹងគិតខ្លួនឯងថាតើទង្វើរបបក្រុងភ្នំពេញបច្ចុប្បន្នហ្នឹងជាទង្វើដែលស្ដែងចេញថាមេដឹកនាំរបស់ខ្មែរដែរទេមេដឹកនាំដែលគិតពីផលប្រយោជន៍ខ្មែរដែរទេមេដឹកនាំដែលស្ម័គ្រចិត្តបំរើឲ្យប្រជាពលរដ្ឋនិងប្រទេសជាតិខ្មែរដែរទេបើយើងមើលទៅវាអត់មានបន្តិចទាល់តែសោះណាវាអត់មានបន្តិចទាល់តែសោះណាពុកម៉ែបងប្អូនបាទនឹងសូមឲ្យពុកម៉ែបងប្អូនគិតពិចារណាទាំងអស់គ្នាថាតើយើងគួរតែផ្ដល់ឱកាសឲ្យមេដឹកនាំចៅមួយសៀតរបៀបនេះនៅបន្តដឹកនាំប្រទេសជាតិយើងបន្តទៀតឬមួយក៏យើងទាំងអស់គ្នារកវិធីណាដើម្បីគេថារំដោះខ្លួនចេញពីរបបដឹកនាំដ៏ព្រៃផ្សៃនេះណាពុកម៉ែបងប្អូនអាហ្នឹងយើងគួរតែគិតមើលទាំងអស់គ្នាបាទមួយទៀតយើងចង់លើកពីអ្វីដែលលោកហ៊ុនសែនគាត់ណាកំពុងតែយើងឃើញហើយហ៊ុនសែនបានតនុយឈុតនេះបងប្អូនបងប្អូនមើលលោកហ៊ុនសែនគាត់បានតនុយឈុតនេះបាទពុកម៉ែបងប្អូនយើងឃើញហ៎ហ៊ុនសែនតនុយឈុតនេះឈុតនេះបើសិនជានៅក្នុងប្រទេសកម្ពុជាយើងបើខ្ញុំមើលមិនខុសទេហើយពុកម៉ែបងប្អូនអាចពុកម៉ែបងប្អូនអាចជួយនេះគ្នាជួយខមមិននៅប្រទេសកម្ពុជាយើងអ្នកដែលស្លៀកពាក់ឈុតរបៀបនេះគឺខ្ញុំធ្លាប់ដឹងបើខ្ញុំនិយាយមិនខុសទេគឺអ្នកដែលរៀនបានគេថាខ្ពស់ពោះរៀនបានចាប់ពីបរិញ្ញាបត្រអនុបណ្ឌិតបណ្ឌិតអីទៅពេលដែលគេបញ្ចប់ការសិក្សារបស់គេហ្នឹងគឺគេទៅស្លៀកពាក់ឈុតបែបនេះដើម្បីទទួលសញ្ញាបត្រហើយមានការថតរូបថតអីទុកជាអនុសាវរីយ៍អញ្ចឹងណាបងប្អូនបាទហើយប៉ុន្តែយើងបែរមកមើលលោកហ៊ុនសែនវិញយើងឃើញថាគាត់ស្លៀកឈុតពាក់ឈុតបែបនេះហើយគាត់មិនបានធ្វើខ្លួនឬក៏មិនបានរៀបចំអិរិយាបថឲ្យคล้ายទៅជាអ្នកចេះដឹងស្របតាមសម្លៀកបំពាក់ឯងណាធ្វើខ្លួនការនិយាយស្ដីឲ្យคล้ายទៅជាបណ្ឌិតអីតាមសម្លៀកបំពាក់ទេគាត់បែរជានិយាយតែពាក្យចងអាឃាតប្រជាពលរដ្ឋខ្មែរខ្លួនឯងដែលនៅក្រោមការគ្រប់គ្រងរបស់គាត់បាទអញ្ចឹងឪពុកម៉ែបងប្អូនយល់ថាយ៉ាងម៉េចបើពោះ
យើងឃើញដូចខ្ញុំនិយាយហ្នឹងនៅស្រុកខ្មែរយើងគេស្លៀកពាក់របៀបហ្នឹងគេថាសម្ដៅឬក៏អាចវាអាចបញ្ជាក់បានថាអ្នកដែលរៀនចប់បរិញ្ញារៀនចប់បណ្ឌិតរៀនចប់អីហ្នឹងគេស្លៀកពាក់បែបហ្នឹងដើម្បីទទួលសញ្ញាបត្រអញ្ចឹងណាប៉ុន្តែនៅក្នុងរឿងហុងកុងវិញយើងក៏ឃើញស្លៀកឈុតបែបហ្នឹងដែរស្លៀកឈុតបែបហ្នឹងប៉ុន្តែអាហោះធ្វើដៃពីរអញ្ចឹងណាពុកម៉ែបងហោះធ្វើដៃទៅមុខពីរអញ្ចឹងណាអាខ្មោចឆៅបងអញ្ចឹងបើហ៊ុនសែនគាត់ស្លៀកពាក់ឈុតបែបហ្នឹងហើយគាត់និយាយភាសាបែបហ្នឹងគឺមិនសំដៅថាហ៊ុនសែនជាមនុស្សចេះដឹងជាបណ្ឌិតជាអ្នកប្រាជ្ញជាបញ្ញវន្តអីទេក៏ពិតយើងអាចថាគាត់នឹងជាមនុស្សល្ងងខ្លៅជាមនុស្សដេរិឆានជាមនុស្សដែលមានអតចរិតដូចខ្មោចឆៅនៅក្នុងរឿងហុងកុងហ្នឹងព្រោះរឿងហុងកុងខ្មោចឆៅគេពាក់ឈុតបែបហ្នឹងតែពុកម៉ែបងបាទពាក់ឈុតបែបហ្នឹងដែរបាទអញ្ចឹងពាក់ព័ន្ធនឹងបញ្ហាសង្គមជាតិយើងវាសំខាន់ណាពុកម៉ែបងប្អូនវាមិនមែនជារឿងដែលយើងត្រូវបានត្រឹមមកបើកភ្នែកសម្លឹងហើយយើងមិនចូលរួមយើងមិនជួយគិតគូរគ្នាទេគឺយើងទាំងអស់គ្នាយើងត្រូវតែសាមគ្គីគ្នាហើយមានពុកម៉ែបងប្អូនមកចំនួនគាត់បានលើកឡើងថាយើងមិនអាចរបស់ឆ្នោតយកឈ្នះលោកហ៊ុនសែនបានទេតលតែយើងនឹងគេថាប្រឆាំងតាមរយៈការធ្វើសង្គ្រាមប្រើអាវុធយុទ្ធភណ្ឌអីណាក៏តាមឪពុកម៉ែបងប្អូនយើងក៏ចូលខមមិនឲ្យគាត់និយាយប៉ុន្តែសម្រាប់ខ្ញុំមិនគ្រប់ត្រួតឲ្យមានការប្រឆាំងតាមរបៀបប្រើអាវុធទេគឺយើងជាពលរដ្ឋខ្មែរយើងត្រូវចូលរួមក្នុងនាមអ្នកប្រជាធិបតេយ្យអ្នកប្រជាធិបតេយ្យព្រោះដោយសារនៅក្នុងរដ្ឋធម្មនុញ្ញ